មិនដែរប្រាប់ហ្នឹងអស់ហើយប្រាប់អីទៀតបាទប្រាប់មកប្រាប់ថាខ្ញុំសង្ឃាជឿអត់ជឿបើជឿអត់ទៅតាំងគេគេសឹកនេះឯងដែរបាទវាបាទវាបាទចឹងទៅណានេះមកពីបាទចឹងហើយអូខេនេះបាយហើយក៏បាយទៀតបងឆាយអូខេថាសួរគឺស៊ីលីយកចាយសាមយកជីឆាណាជីឆាជីឆាណាអីមួយអូជីមិញក៏បាននិយាយអំពីចោហោចោហោហ្នឹងគឺជាចំណុចមួយដែលយើងកំពុងតែអង្គុយនៅលើឡានហ្នឹងហើយវាគឺជាប្រមតលជាប់ជាមួយនឹងសិង្ហបុរីបើថានៅសិង្ហបុរីមុនហ្នឹងគឺពេលដែលយើងនៅសិង្ហបុរីកម្រនឹងស្ទះហើយតែសិង្ហបុរីតូចហើយសិង្ហបុរីគឺអត់សូវមានកន្លែងចតណាអត់សូវមានអីចឹងទេអញ្ចឹងហើយឡានគេបើកបោលឿនអញ្ចឹងហើយព្រោះវាអត់មានការកកស្ទះទេប៉ុន្តែនៅខាងចោហូនៅខាងបាឡេនេះវិញគឺវាមានការកកស្ទះច្រើនមែនតែអាហ្នឹងខ្ញុំសុំនិយាយរឿងលើងបកគាត់ទេមិនក៏បាននិយាយកកស្ទះប៉ុន្តែនៅខាងនេះគឺមានមែនយើងចាប់ពេលដែលយើងឆ្លងទៅវិញពេលយើងជិះពីនេះទៅកាឡាឡាំពួរហ្នឹងគឺយើងមានការកកស្ទះហើយវាអាចមានអញ្ចឹងហើយពេលផងហ្នឹងគឺយើងញាក់រៀងលឿនតិចហើយគឺចោហូគឺផែនទីរបស់ចោហូយើងកលែងមកមើលខាងនេះនៅខាងក្រោមនេះគឺសិង្ហបុរីប្រហែលជាប្រពន្ធមេដាយយើងឯណោះហើយយើងមើលយើងថតទៅយើងមើលអត់ឃើញទេប៉ុន្តែនៅផ្ទៃខាងលើនេះគឺចោហូទាំងស្រុងហ្មងបាទអញ្ចឹងចោហូជាមួយនឹងសិង្ហបុរីគឺមានព្រំបន្ទល់ជាប់គ្នាអញ្ចឹងហើយគឺនេះនៅខាងក្រោមទេតែយើងឡើងទៅលើហើយដល់ពេលកាឡាឡាំពួរគឺនៅខាងលើនេះវិញចុះស្អែកនេះយើងជីឆ្លងប្រហែលជាមួយចំហៀងខាងនេះទៅមួយចំហៀងខាងនេះនៃប្រទេសរបស់គេតែទៅកាឡាឡាំពួរវិញអញ្ចឹងវាមានរយៈចម្ងាយប្រហែលជា333គីឡូម៉ែត្រអញ្ចឹងវាឆ្ងាយដែរអញ្ចឹងយើងធ្វើការត្រៀមខ្លួនទៅហើយហើយសម្រាប់មជ្ឈបាយបាក់បោរបស់យើងក៏ស្រួលហើយជាមួយនឹងកន្លែងកោតអង្គុយរបស់យើងក៏អីដែរគឺស្រួលទាំងអស់អញ្ចឹងហើយជាបន្តខ្ញុំសូមឲ្យគាត់និយាយតទៅទៀតណាអូខេខ្ញុំតែអស់知道了，他讲什么跟我一样吗？然后不一样，他跟我一样。OK， 现在我们就要出啊、你来到马来西亚，你看到我们的高速公路啊，很大 ，OK， 很宽，很多新加坡喜欢的车走来这里塞车 ，Formula One 啊，因为很大，所以现在因为人很早，所以刚刚我跟他讲，你们的时间不要浪费，因为有这里有一个那个 outlet， 我们叫 JBO。这个是免税店，很多名牌啊 Nike 啊 Adidas 啊行李啊全部是很便宜的，比外面便宜到38%以上。所以因为是现在是新年的时期哦，很多 discount 啊，减价，而且很多新加坡人进来买，还有马来西亚本地都进来这个 JBO 啊，所以不要错过这里的那个、这个这里的那个它的促销 sales is very because now Chinese New Year。A lot promotion. These JBOs, the product is cheaper than the outside. A lot. Blended shoes, luggage, shirts, Adidas, Nike, a lot. A lot blended is there. 所以那边很多名牌的全部很便宜。我也是要看看，因为新人的气氛哈，在马来西亚比较热闹。比较热闹。所以现在我们去 JBO shopping 过后，我们就去吃一个我们的一个晚餐。OK， 我们晚餐吃了晚餐过后，我们今天你们好，我们的酒店对面也是有一个很大的购物场所，88%哈，新加坡人都去那边买东西，所以那边也是很热闹。你们要买一些吃的东西啊，又很便宜，麦当娜啊、西燕啊，什么都有。过一个马路就是了，不过小心啊，对面就是那个麦当娜，你们要按摩脚的那边，马萨的，我们的酒店旁边对面就有了。我们 shopping center 是开到10点，不过新年时期哦，它会延迟到迟一点，所以很热闹的气氛 ，OK。
ជាបន្តខ្ញុំសូមធ្វើការបកប្រែបន្តគាត់ថាឥឡូវនិយាយពីរឿងខាងផ្លូវនៅខាងម៉ាឡេនេះចាប់ដើមពីប្រយោគរបស់គាត់គឺថាគាត់ថានៅមកខាងម៉ាឡេនេះគឺវាធំល្មឹងល្វើយវាធំតលាអញ្ចឹងណាអញ្ចឹងហើយធ្វើឲ្យកណ្ដាលនៅសិង្ហបុរីហ្នឹងគាត់អាចសាមមកធ្វើការបើកបបណ្ដាំងឡានបណ្ដាំងអីអញ្ចឹងណាអញ្ចឹងធ្វើឲ្យវាមានអាចណាអញ្ចឹងរឿងហ្នឹងដែរជាការកំសាន្តអូខេហើយជាបន្តនេះខ្ញុំជឿពេលដែលយើងទំនេរព្រោះឲ្យម៉ោងអាហាររបស់យើងគឺអាហារថាគឺបាននៅម៉ោង4កន្លះអញ្ចឹងហើយយើងសល់មកហើយជាស្ដាយឲ្យចៃតនអីយើងនៅមានផ្សារមួយគឺផ្សារ JBO ស្គាល់ JBO Johor Payment Outlet យេឈ្មោះផ្សារ JBO អញ្ចឹងហើយនៅក្នុងJBO ហ្នឹងគឺនៅខាងក្នុងហ្នឹងគឺមានលក់របស់ច្រើនច្រើនមែនតើនៅក្នុងអំឡុងពេលនេះដែរគឺចិត្តដល់ចូលឆ្នាំចិនហើយគឺមានការ discount ច្រើនអញ្ចឹងហើយគាត់សង្ឃឹមថាអ្នកទាំងអស់គ្នាមានឱកាសនឹងពេលវេលាដើម្បីចំណាយទៅលើ fly discount ហ្នឹងវាច្រើនមែនតើហើយនៅក្នុងហ្នឹងវាមានច្រើនរបស់របរណាស់ហើយជាក់ស្ដែងមួយទៀតគឺយប់ហ្នឹងយើងគេនៅស្ថាគារនៅមុខស្ថាគារយើងហ្នឹងគឺមានសាទំនើបធំមួយនៅសាទំនើបហ្នឹងគឺលក់ទៅដោយរបស់ញ៉ាំលក់ទៅដោយកន្លែងគេថាកន្លែង shopping តអីក៏មានសាប្រេនប្រេនអីចឹងណាអញ្ចឹងហើយអ្នកទាំងអស់គ្នាគឺអាចជឿឱកាសយប់ហ្នឹងពេលដែលយើងទៅដល់កន្លែងស្ថាគារយើងអាចទៅទិញអីញ៉ាំនៅហ្នឹងក៏បានអីក៏បានយើងងាយស្រួលយើងទាំងអស់គ្នាហើយនេះគឺជាឱកាសមួយដែរដោយសារអីយើងបាញ់ព្រួយមួយបាត់សัตว์ពីរបាទយើងពេលថ្ងៃយើងដើរទៅមើលនេះអូអត់ខ្លាំងណាស់ចាំមើលយប់ឡើងទៅមើលនៅស្ថានភាពយើងយូរទៅយើងបានតាដើរមើលផ្សារក៏យើងសប្បាយចិត្តដែរថ្ងៃនេះអឺនៅហ្នឹងយើងអាចតថ្លៃបានមកម៉ាឡេយើងអាចតថ្លៃបានហើយយើងកុំភ្លេចតថ្លៃទៅបើតាញ់យប់អត់តថ្លៃគឺថាយើងអត់កើតទេយើងអត់ឆ្លាតអញ្ចឹងយើងតថ្លៃណាប៉ុន្តែមែនរបស់គេ100យើងតថ្លៃសោះបង5រៀលបានអត់ទេហ្នឹងអត់បានទេហ្នឹងខុសហើយបាទហ្នឹងហើយធ្វើម៉េចដឹងថ្លៃណាអាហ្នឹងអានឹងយើងមិនទៅតម្លៃហ្មងបើយើងឃើញចឹងយើងតទៅយើងចេះតតចោលទៅតែកុំឲ្យវាទៀតពេកចឹងគាត់មកគេកាត់ថ្លៃ100តមកវាយល់សោះហើយយើងចេះខានចេះ400ខ້ອຍមានតែណាពេលពីជាដែរមានតែខានដែរណាក៏គេខានដែរអាចាំទៅសៅទៅចោលសៅដែរអូគាត់ថាតម្លៃនេះគឺអាចតថ្លៃបានទេសូបៅហ្វូដែរអូខោកៅនេះជិះមានតែជិះណាអូនេះអូគាត់ចឹងយើងអាចយើងអាចតថ្លៃបានទេគាត់ថានៅតថ្លៃបានប៉ុណ្្នឹងហើយចឹងហើយយើងទៅតទៅបន្តបានតតប្រហែលហើយទៅគេក៏សួរហើយពួកកន្លែងខ្លះគេអត់តកន្លែងខ្លះគេតបាទប៉ុន្តែយើងមើលដែរណាកន្លែងខ្លះមានដំណងតតែបើអត់ដំណងយើងក៏តទៅអាហ្នឹងរឿងទៅតាមនឹងដែរបាទ那个 JBO 是没有的讲价的啊太就是两个价钱就是那个价钱的所以你不管你是本地还是外国谁都去都是一样的价钱因为它是很便宜了的啊因为它不是外面那些麦当口那种不是那种如果你们是去那些夜市啊那些可能是会啊不会带你们去这些地方的哈哈我带你们去的地方就是经过政府批准安全的啊我们通常是本地人去的啊而且这些东西比较便宜因为我们还是有在那个双子塔这个 Twin Tower 我们的 Landmark 啊我们那边拍个照过后下面有个 shopping mall 这些东西比较贵也是有 branded 的啊可以看看一下啦啊不过你要真的要买 branded 啦 LV 啊啊或者 MK 啊皮包啊你要去 JBO 这里买 Twin Tower 这个双子塔里面的很贵很贵啊衣服你可以在那 Adidas 啊 Nike 啊啊这里买比较便宜那个双子塔的比较贵啊因为这个是 JBO 是啊就是说是 duty free 的啊便宜ឯកថាដែរអានេះគាត់ថាបើសិនជាយើងឧទាហរណ៍វាមានអាកន្លែងដែលយើងទៅជីបេហូហ្នឹងគាត់ថាបើយើងចង់ទៅតែហ្នឹងគឺវាមានតម្លៃថោកមែនតើបើយើងទៅតែដល់ណាគេ Twin Tower ហ្នឹងយើងទៅក្នុងហ្នឹងគឺវាថ្លៃជាងវាខុសតម្លៃគ្នា brand
តែមួយរបស់តែមួយមែនប៉ុន្តែតម្លៃវាខុសគ្នាច្រើនមែនតើអញ្ចឹងហើយបើយើងទិញនៅ JBO ហ្នឹងគឺវា discount ច្រើនអញ្ចឹងណាបើយើងអាចទិញនៅណាហើយបើយើងទៅដល់កន្លែង Twin Cover ហ្នឹងបើយើងទិញនៅក្រុមក្នុងហ្នឹងគឺយើងត្រូវមានត្រូវចំណាយថ្លៃថ្លៃខ្លាំងក្នុងការទិញរបស់វាអញ្ចឹងហើយគ្រាន់តែវារបស់តែមួយ brand តែមួយប៉ុន្តែយើងទិញខុសកន្លែងគ្នាគឺវាថ្លៃខុសគ្នាដែរអញ្ចឹងណា因为你们提早，所以你没有机会来到这个 JBO。因为有些很多多人要去，因为时间的关系，我不可以安排。啊，有些知道的他要求去，有时因为你们有时迟来新加坡啊，就很塞车。因为新加坡要过年了，很多车会出来，所以你们提得早出来，说还有机会来到这里。啊，不是每一个团有的去的，啊，很难有机会去到。OK。等一下我们吃了晚餐，我们进了酒店过后，你们可以自由活动啊，不过注意你们的包包，因为人多啊。OK， 包包啊，护照啊，好 ，take care your passport on your hand 啊、your handbag 啊。OK， 我们 one night here， 我们住一个晚上。这个罗湖洲，这个罗湖洲是在南部，新加坡也是在南部。我们的北部哈、就是这里是泰伦、泰国、越南、Cambodia。OK， China。OK， 全部在上面。OK， 我们从这里哦，可以坐车一直到泰国，可以的。我们的高速公路很发展的很好的，明天你会看到的了。我们对明天我们的行程 ，OK， 我们要去马六甲 ，OK， 我们马六甲停一停，逛逛我们的那个最古老的一个州，我们叫马六甲州。过后我们要吃个午餐，我们在半路。OK， 大概三个小时，我们停在这里中间。OK， 我们吃一个午餐，拍照过后吃个午餐，我们就去吉隆坡。OK， 我们住云顶。OK， 云顶在彭亨州，一个晚上，云顶是一个冷的地方。OK， 冷的地方，明天早上哈，你们要准备哈小的行李。OK， 拿上云顶去，大的行李要机舱。OK， 要聚餐。对，大的行李不可以坐缆车。OK， 要在缆车站的一个那个机舱处拿机舱一个行李，拿行李一个行李要10块钱。啊，要机舱，说拿你们足够的一天的衣服拿上去，回来我们下缆车的时候要拿回行李。OK， 那个比较复杂，明天我会重说。不要太多啊，跟不上。我是全部都翻译。我住过，แต่มาคันนี้ย่อมย่อมใหญ่ใหญ่ปีจำนวนสำคัญสำคัญไอ้นี่คือยังทบดำนาเชียงปีโจโฮนี่คือต่อการเกณฑ์ทิ้งคือนกลาลำปูโดยฉะนั้นนกแปลกระดาบเรานั่นคือยังตะเลงมาเลนเซียเกนั้นคือโจตะแปลกระดาบเรายามไอ้นกแปลกระดาบเราสั้นจำยังมาต่อเติร์งเกณฑ์ทิ้งไปแต่ยังกระต่อเกณฑ์ทิ้งนู้គឺយើងឡើងទៅនឹងគឺយើងយកកែវយើងនឹងទៅដាក់នៅក្នុងវ៉ាលីឬមួយក៏កាតាបយើងសម្រាប់យើងគេងតែមួយយប់ទេហើយស្អែកឡើងយើងផ្លាស់មកវិញហើយសម្រាប់អាវ៉ាលីដែលសេះសតគឺយើងផ្ញើនៅខាងក្រោមណាផ្ញើខាងក្រោមនឹងវ៉ាលីមកគឺ10 ringgit ដល់ពេលយើងចុះមកវិញគឺយើងមកយកវ៉ាលីយើងវិញទាំងអស់នឹងហើយទៅយើងត្រឡប់ឡើងឡានយើងទៅបន្តទៅដំណើរកម្សាន្តទៅកន្លែងផ្សេងទៀតយើងហូមពេចយើងដាក់នៅក្នុងយើងដាក់នៅក្នុងវាអត់កើតចុះដាក់នៅស្ថានភាពយើងស្ថាគារយើងត្រូវជិះអាឡានឈើនឹងឡើងទៅដល់ពេលទៅអាក្នុងអាកធរហ្នឹងយើងដាក់វ៉ាលីធំៗចូលអត់កើតចាំបានវ៉ាលីហូមទូទូហ្នឹងមែនទេបាទវ៉ាលីតូចហ្នឹងឬមួយក៏កាតាបស្ពីក្រោយខ្នងអីហ្នឹងយើងស្មានថាយើងដាក់សម្រាប់អាហារសម្រាប់វ៉ាលីបំពាក់យើងគេតែមកយប់អាស៊ី
អានេះបាទសម្រាប់យើងឡានដាក់ទៅបានហ្នឹងយើងដាក់ផលរបស់យើងផលប្រាទៅបោះបាលីយើងទៅយើងຕົកនឹងក្រុមទៅណាអញ្ចឹងពេលដែលយើងទៅដល់ស្ថានភាពយប់នេះគឺយើងប្រមូលកៅយើងដែលយើងត្រូវប្រើការនៅពេលស្អែកយើងដាក់នៅកាបូបស្ពេខ្នងឬមួយក៏យើងដាក់នៅក្នុងវ៉ាលីដែលយើងត្រូវយកឡើងទៅអាទូចមួយហ្នឹងណាអានេះចំណុចសំខាន់មែនទែនបានខ្ញុំប្រាប់គាត់ហើយទីបន្តតិចខ្ញុំនឹងប្រាប់គាត់បន្តទៀតណាមិនដែរប្រាប់ហ៎បាទអស់ហើយប្រាប់អីទៀតបាទប្រាប់មកប្រាប់ថាខ្ញុំសំខាន់ណាជឿអត់ជឿគាត់ជឿអត់ទៅដឹងគេគេសឹកនេះអីដែរមានបាឡាមានបាឡាមានបាយចឹងទៅណានេះមានបាចឹងទៅ还要跟你买，还要给我买。我刚才有跟他说，就是行李要在下面寄藏的。啊，寄藏。啊，寄藏，寄藏的，因为我们只拿上去一些。啊，拦车没有停的。拦车没有停。我们上了啊。行李，他们还有点犹豫，他为什么不全部的行李不带上去，跟去那个酒店上面？哦。然后我就跟他们说，我们这边的那个拦车不放心的，不可以上行李。啊，可以带上。那可以差一点的，就这么多。然后到那第一站、第二站，我倒没有告诉他，因为到了之后啊，到那边先才跟他们说啊，不告诉，不告诉，很复杂。好的，然后让他们休息一下，因为很累了，他逛街逛到累了，我。哪里都没买东西。他买。累，时间太快。哇，我问你一个半小时够没有？没讲够啊！为什么买？如果你们还在那个 shopping mall， 你们就长多一点时间呢，也那边有没有便宜？因为如果你要买那边有没有开价？没有开价的 shopping mall， 那些不可以开价的，这么赚钱就是要赚钱的。他想要说，我可以砍价吗？可以开价，可以砍价，不可以砍价的那些啊，不可能。如果你很想去 China Town 啊，或者夜市那些啊，那些就有开价，你就要砍价。在我们的马来西亚哦，我们各个 shopping mall 场所哦，没有的砍价的，价钱比谁都低。Amém?